អូនអត់លើកដាក់ចុះសិនសាពះអរគុណបងមួយសាពះសិនអរគុណសាពះគុណអ្នកសាពះនឹងចាប់ដៃគេអើតោះបានណាគាត់ស្ទាយអឺរ៉ុបទេអាហ្នឹងបាប់ត្រឹមត្រូវអញ្ចឹងមែនតើមានលោកពិសាជែកនេះទៅជាជែកមាសជែកប្រាក់សំលោកអញ្ជើញកាច់ជែកម្នាក់មួយខាងប្រុសមួយខាងស្រីមួយម្ដាយមួយឪពុកមួយបាទជើញកាច់ទាញកត្រាក់ញាក់ឲ្យដាច់វាស្រាច់ទៅហើយហ្នឹងហើយអានេះមិនសូវទុំទេរៀងសគៀលបន្តិចភ្លេចមើលហ្នឹងហើយពីដើមគេយកមាសកប់ហ្នឹងទៀតហោបោកឲ្យស្មើគ្នាបោកហើយពិសាហាមាត់ឲ្យធំខ្ញុំអ្នកមើលលោកជំទាវបោកប្រច្រាស់ខ្វះហ្នឹងហ្នឹងចែកឯទេសហ្នឹងមកឲ្យចន្លងយើងពីរមិនសិនមកខ្ចីពីរសិនហ្នឹងហើយកុំទាន់អាចថតកុំពេសិនហ្នឹងហ្នឹងហើយអត់នឹងគេញ៉ាំឈឺក្កែះវាឈ្នះជំងឺត្រូវហើយអត់លើកជែកពិសាហាមាត់ឲ្យធំខ្ញុំអ្នកមើលហ្នឹងហើយជែកពិសាទៅឲ្យស្រុះគ្នាទៅត្រឡងឈប់សិនត្រឡងលេងមួយម៉ាត់បាត់ហេវហ្មងជើញហ្នឹងហើយអរគុណណាល្អណាស់ជើញដាក់ចុះទៅវិញពីដើមគេសួរគ្នាម៉ាក់វាបានអីប៉ាវាបានអីបងហូបឲ្យអស់ទៅហ្នឹងហើយឲ្យឆ្ងាញ់មាត់បន្តិចនឹងភ្លេចមើលអោឥឡូវយើងដឹងហើយថាកូនប្រុសស្រីទាំងពីរពិតជាគូព្រេងវាសនាការថ្ងៃនេះពិតប្រកបឥឡូវនេះលោកពិសោធន៍ទៀតថានេះជាអវ័យសួរមកខ្ញុំមកខាងស្រីសួរចាស់ហ្នឹងហើយបងសួរស្អីមហាសូមទានជ្រាបជម្រាបលោកមេត្តាបេតានេះជាដីសុទ្ធសាតគឺដីខ្សាច់ប៉ុន្តែថ្ងៃនេះជាមង្គលកូនប្រុសឈ្មោះវងខេមរៈកូនស្រីឈ្មោះរឿនរតនានិសានេះរៀបការហើយបានរស់នៅនឹងគ្នាមួយជីវិតមិត្ត100ឆ្នាំមែនសូមឲ្យមេត្តាបិតាពិសាដីនេះទៅក៏ថ្លៃទៅជានុកទៅជាស្ករផ្អែមហ្នឹងហើយអញ្ចឹងត្រឡងបច្ចុកប្រុសប្រឡងប្រុសបច្ចុកទៅត្រឡងស្រីស្រីបច្ចុកប្រុសបែរទៅហូបគ្នាបងបែរមុខគ្នាហ្នឹងហើយបាទហ្នឹងហើយតិចបានហើយយកឡើងជាតិស្ករមិនល្អប៉ុន្មានហើយអ្នកស្រីលោកជំទាវបច្ចុកប្តីវិញម្នាក់មិនចង់សុភាវិញទៅហ្នឹងហើយប៉ាហាមាត់ឲ្យធំនំចូលហើយអឺល្អណាស់ហ្នឹងហើយជែកដាក់ចុះទៅវិញផ្អែមទេផ្អែមទេបាទផ្អែមហើយស្ករសនោះហ្នឹងហើយអត់នេះណែជាទឹកផ្អែមឥឡូវយើងសង្ខេបតទៅទៀតសុំត្រឹមនំនេះបាទជើញហកកាន់សួរខ្ញុំស្អីមហាសុំទានជ្រាបជម្រាបឯកឧត្តមលោកជំទាវជាមេត្តាបេតាមេត្តាជ្រាបកូនប្រុសឈ្មោះខេមវងខេមរៈនិងកូនស្រីនាមនាងរឿនរតនាលីសានេះបើសិនជាអ្នកទាំងពីរប្រានបានរៀបចំមង្គលហើយកូនប្រុសរបស់អ្នកមហាកូនវងរតខេមរៈនឹងជាកូនប្រសាល្អជាកូនល្អជាពលរដ្ឋល្អជាស្វាមីដ៏ល្អមែននោះព្រះអន្តរាជបានបញ្ជាវិស្កម្មទេវបុត្រមកជុតចាប់ផ្ទៃនៃម្ដាយនេះគឺលោកជំទាវមេងវិមានរតនានេះឥឡូវកូននងចិញ្ចឹមបីបំថ្នមត្រទពោតាំងពីតូចក្រូចឆ្មាឲ្យពោពស់រស់រៀនមានជីវិតគិតទៅ9ខែ10ថ្ងៃប្រសូតរហូតដល់អាយុប៉ុណ្ណេះទើបមានថ្ងៃរៀបការនេះឥឡូវព្រះអង្គព្រះអិនលោកយល់ឆ្វេងយល់ឃើញថាកូនស្វាមីរបស់នាងគឺវងខេមរៈនេះហើយឲ្យមេត្តាបិតាលោកពិសាចុះបើសិនជាមានដាក់កូនទាំងពីរបានសុខនឹងគ្នាអស់មួយជីវិតពិតប្រាកដមែនលោកពិសាដុំថ្មនេះទៅជានំផ្អែមអញ្ចឹងណាខ្មែរយើងគេឧបកិច្ចជើងកាន់ណាមិនបាច់បចុកទេអានឹងជើងដាក់ម្នាក់មួយម៉ាត់ទៅបំបត្តិហេវលោកជំទាវកាន់មួយដុំផងហ្នឹងហើយនំអីក៏បាននឹងជើងពិសាហាមាត់ឲ្យធំនំចូលហើយហ្នឹងហើយបានកំហុចតមិនល្អទេហ្នឹងហើយអើបើឲ្យទាំងអស់យកចុះមិនខុសទេហ្នឹងហើយលោកជំទាវលោកជំទាវវិញដែរមេញពេជ្ជតាថ្ងៃវិញកែពេជ្ជតាសិតស្ដាច់ចម្រៀងហើយមកក្រោយខ្នងអាចារ្យស្ដាប់ឮព្រឺសបល់ហោឥឡូវព្រះមនីយសីនៅព្រៃហែមើពៀនលោកមានការដាំដូងមកចំការចំដូងនឹងមកព្រឹត្តិការមួយចំការ100ដាក់120ដើមក្នុងមួយដើមផ្លែតែមួយផ្លែទេហើយដូងនឹងមានអាយុកាល120ឆ្នាំមិនដាំព្រះមនីឥសីបរិសុទ្ធស្ត្រីណាបើការកូនចៅក្តៅក្រហាយសុខសบายទុកទោសគ្រោះថ្នាក់ឧបសគ្គអាចរុយបជ្រុយបែងឆ្នាំសង្កូវមិនត្រូវនឹងគឺឲ្យពិសាដូងខ្ចីនេះទៅត្រូវតែឡើងបនឡើងស័កឡើងរិស័យសម្បត្តិសម្បូរហោចៈទម្លាក់ជាថ្មីមកទៀតណាអាយដំអញ្ចឹងខ្ញុំចាក់ជូនពិសាជាការស្រេចជិញហុចតែអ
อสมเชิญกันตึกโดงตึกปีไก่สั้นกันใดปีได้ตั้งจัดสิจาเจเลือกโดงมวยดาท่าสั้นในน้ำมันสมตุกสักโดงปลายโดงสมเนาะเลือกใดสมเปียล่างตั้งจัดพัฒนาสิจาประณิธีนមានព្រះរតនត្រ័យជាស័ក្តិជាទីពឹងទីរលឹកថ្ងៃនេះឯកឧត្តមវង្សដារិននិងលោកជំទាវសំសារ៉េតនិងឯកឧត្តមមេសរឿននិងលោកជំទាវមេងវិមានរតនាទាំង4ប្រានលោកបានបង្កើតកូនប្រុសមកធ្វើជាប្តីបង្កើតកូនស្រីបានទៅជាប្រពន្ធឥឡូវនេះអ្នកទាំងពីរជាគូព្រេងវាសនាការពេញច្បាប់ដោយមានការរៀបចំសំសក្តនៈលោកតាមប្រពៃណីបរមបរានដូនតាខ្មែរយើងហើយគឺពិធីជុំពលាកាត់ខាន់ស្លានេះឥឡូវលោកពិសាទឹកដូងខ្ចីនេះទៅនៃពិធីកាត់ខាន់ស្លាកូនសូមឲ្យលោកមានសុខភាពល្អអាយុយឺនយូរថែកូនថែចៅចៅទួតចៅលួតចៅលាតទៅទៀតលោកណាសូមចេញពិសាចុះហ្នឹងហើយឲ្យសុខសប្បាយអាយុវែងហ្នឹងហើយកូនពុយអឺបានជើញលើកឲ្យដាច់ទៅក៏សាច់ស្អាតដែរហ្នឹងជើញដាក់ចុះទៅវិញទៅបងអត់ណាណាវិចិត្រលើកដាច់ហីអាចទេបងហកកលកូនទៅហើយទៅកុំឲ្យកាងគេរៀបចំតទៅទៀតហកលើស្ដាប់ខ្ញុំតទៅទៀតក្នុងបរាណាចារពីដើមកាត់ខាន់ស្លាគេយកតែម្ដាយឪពុកខាងស្រីទេហើយការកាត់ខាន់ស្លានេះពីដើមទៀតមកគេកាត់កន្ទ្រៀតយប់ស្ងាត់បាត់សម្លេងមនុស្សព្រោះអ្វីដើម្បីឲ្យយើងស្ដាប់ចាប់អារម្មណ៍អ្នកច្រៀងនឹងបំពេនឹងតើកូនស្រីនឹងមុនដល់ថ្ងៃរៀបការនឹងតើម្ដាយបីបំថ្នមត្រពោពោះកូនលំបាកលំបិនហិនទ្របអស់ប្រមាណបានគេច្រៀងកាត់ខាន់ស្លានឹងចឹងអត្តន័យនេះកាត់ខាន់ស្លាពីដើមកណាពិសាហើយអញ្ចឹងគេប្រកែកគ្នាម៉ាក់ប៉ាខាងស្រីនេះគេសួរគ្នាម៉ាក់វាតើយើងកាត់តម្លៃកូនស្រីយើងប្រមាណពេលនោះអ្នកស្រីជំទាវនឹងលោកឆ្លើយថាខ្ញុំកាត់ក៏បានដែរតែប៉ាវាឯងអ្នកផ្ដាល់កំណើតកូនស្រីនេះពេលនោះឪពុកមើលមុខម្ដាយបរិយាយទៅវិញថាខ្ញុំកាត់ក៏បានដែរតែម៉ាក់វាឯងអ្នកបីបំថ្នមត្រពោកូនស្រីនេះឲ្យតាំងពីតូចក្រូចឆ្មារហូតដល់ថ្ងៃនេះអញ្ចឹងឯងកាត់ទៅចុះត្រូវខុសមិនអីខ្ញុំប្តីកាត់ជាក្រោយពេលនោះប្រពន្ធមើលមុខប្តីស្តីថាខ្ញុំសុំកាត់កូនស្រីខ្ញុំ6ទម្លឹងមាសវាជាទឹកប្រាក់ពេលនោះឪពុកធ្វើមុខមិនដឹងហាក់ខឹងម្ដាយកាត់ឆ្ងាយម្លេះមិនត្រូវសោះម្លោះហើយម្ដាយក៏បរិយាយប្រាប់មកប្ដីវិញថាខ្ញុំកាត់មិនត្រូវឲ្យវាឯងកាត់ម្ដងចុះខ្លួនឯងជាប្រុសណាជាប្ដីខ្ញុំខ្លួនខ្ញុំជាស្រីសម្ដីទុនប្រពន្ធប៉ាវាឯងចាំតិចភ្លេចច្រើនអញ្ចឹងឯងកាត់កម្លៃកូនស្រីនឹងទៅពេលនោះឪពុកមើលមុខម្ដាយបរិយាយថាខ្ញុំសុំកាត់9ទម្លឹងមាសវាជាទឹកប្រាក់ពេលនោះទាំងម្ដាយទាំងឪពុកមុខស្មើធេងមិនត្រូវសោះម្លោះហើយបានគេទៅអុជធូប5ទសៃដៃសំពះឡើងលើថាបើកូនស្រីខ្ញុំនាងរឿងរតនាលីសានេះបើសិនជាគូព្រេងវាសនាកូនខ្ញុំមានសំណាងពិតប្រកបមែនសូមប្រអិនធាធាទរាជមកកាន់ចិត្តសន្ធិដ្ឋមាត់ខ្ញុំទាំងប្រុសស្រីទាំងប្ដីទាំងប្រពន្ធនេះឲ្យកាត់តម្លៃកូនស្រីខ្ញុំឲ្យសមដូចប្រាថ្នាពេលនោះក៏ដុតធូប5ទសៃដៃសំពះឡើងលើហើយក៏ចាប់ភ្នោកយកតម្លៃ19ទម្លឹង2ស្លឹង4បាតប្រាក់ត្រាប្រាសាទសកុតសកំដើមដៃផ្លែឈើ36មុខសូមជម្រាបជូនថាការកាត់ខាន់ស្លាហ្នឹងហើយអញ្ចឹងហើយអញ្ចឹងទៅហើយឥឡូវលោកអ្នកហ្នឹងហើយអញ្ចឹងសូមឲ្យលោកអ្នកភ្លេងច្រៀងរៀបរាប់អំពីអត្តន័យនៃការកាត់ខាន់ស្លានេះទៅសូមជើញអើយស្រអែកម៉ែចុះមុខម៉ត់អើយកូនអើយកូនប្រកាសណាយចុះមុខថ្លាកូនខិតចិត្តម្ដាយរាចាំស្ដាប់ម្ដាយថាខាន់ស្លាកូនស្រីអើយអើយអោកូនអើយចុះសំណប់អើយកូនអើយ
con cọp mây ở chất má đại nặng non thái con nay tăng pi nữ khăn ông buông เอ้ยนามวยบารมีคนเอ้ยคนคลายคนเอ้ยเนียงมีนครุคนในขนมปูคนในชมพูทาอ๋อจันทร์กวาง เอ้ยสบายมาได้ก็เกรียมสงวนนะก็นายก็จวนก็อดนายจวนนะจองเอาก็ขนมอดโตก็นายก็กันเอาแต่ทม เอ้ยได้จองบริโภคอาหารจำในคนใดก็ได้สู้ไว้จดตรอมอดในฮัลโหลวิ่งจูจอดคนใดคล้ายคนเนียงกระหายปราณ เอ้ยจมนายไปโลกนะเอ้ยปุ๊กคนนายก็สวัดแสวงรกลุยจมกังตุกบกสรือนะองค์ก็คนนายบำรงมาได้เนียง เอิดแม่ประบุนนายจะแค่พลายคนนายก็ได้แสนนายบารมีต้นเลมวยทมคนนายแต่ละมาได้ตรือฉลอง เอ้ยกัดผิวไงกัดนรกคนไอ้คนบอกบอกไงมาดองมาดองได้เลือกได้ผสมคนไอ้บอนอ้องน้องเทวดา เอ้ยลูกจอลกำมัดเงี้ยจะเวียนคนไอ้คนบอกเตียนนายก็หายนะหรือคนยมงาลูกไอ้เมียนาลูกออกใคร เอ้ยลุงประโสดนายพอดแน่ปิดเตยก็นายก็นายอ้อเอ้ยจนเลียเพยคลายโกนปร้องใส่ก็นายมันบ้านจอกได้สอกแม่
ơi trong này bay lục nà bốc con ai con xoạt xoạt rốt lùi cho cắn tục ơi con mi mà đai ơi con ai bom rong đòn cho con say ơi trong này phải lục cho nặng mà đai con ơi con lực đặt nặng cho thân bay bầm pê con say lục ai ai con niên cho đến bộ mê ba chúng này chim chóp tục phi rực kịch sầm rạp mai vi quật thlop mơ côn thai côn chăm côn ta vi lâm bạc lâm bân chẳng mấy chẳng ôn chẳng riêp ai đông lô chim tiêu tay cho ôn Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
đặt con mắt cùng toàn đưa bay sai tay ngay tam tay liền đi âm em ơi cho tôi xa con ơi con âm bồ vui bông cho con ca con miếng mắt ai ơi con ai lang cắt cho khăn xa ơi mà đai cắt nơi chia nè năm lấy con ơi con làm bụi nhà ơi cho bông xa này cắt khăn xa con ơi làm út ở đọc mà xa cắt mùi ơi ở chia biết nơi con việc dọc ơi ở chia prang cắt ba một đom mà sẵn hôm nay đọc trong buồn ở đom mà lắng ơi buồn sầu ngày cho bi bát buồn ai con prang trang ơi cho ru prasad buồn miệt mắt tai ơi con ai phai chờ ao khổ mộng mê ơi chấm riêng cắt cho khăn xa lúc ai lúc nhóm ăn rìm bờ rộn tung tung chút bông đầy sóc lúc ai đau con cho bạc sợi ơi đau con bạc cho con sợi អរគុណលោកសិល្បករបានជ្រៀងអត្តន័យខ្លឹមសារល្អណាស់បាទសូមអរគុណហើយសូមគុណបិទឆាត់ទៅកូនអត់ភ្លើងមុខផ្ទះអត់ភ្លឺមេហ្នឹងហើយសូមអ្នកម្ដាយនិងលោកឪពុកអង្គុយទឹមគ្នាបែរត្រឡងទៅគ្នាឲ្យកូនគេថ្វាយបង្គំយកវត្តហើយកម្មាទោសនោះជើញថយទៅរកប្តីបងស្រីជំទាវហ្នឹងហើយបងជំទាវបងថយចេះប៉ាមកទៅនេះណាប៉ានៅខាងពោះមុខម្ដាយនិងឪពុកយើងកូនណាហេតុអីគេថ្វាយមង្គមនេះកូនស្រីកូនសិរិរតនារីសានេះពីតូចក្រូចឆ្មាមកប៉ាជេរស្ដីថាតិចតួចលួចចងកំហឹងមុខមិនអោយក្រោយម្បែតែជីខឹងជួនវឹងទៅបាត់ស្ងាត់ទៅដេកបាយមិននឹកទឹកមិនស្រេកក៏មានដែរនេះដោយសារអីម្ដាយនិងឪពុកចង់ឲ្យកូនមានសេចក្តីសុខប៉ុន្តែជាសេចក្តីថាតិចតួចទៅលួចចង់កំហឹងអញ្ចឹងហើយធ្វើឲ្យកូននឹងអអន់សុពន្ធចិត្តថ្ងៃនេះ
នមាតាបិតាទុកដាក់ឲ្យកូនមានស្វាមីភរិយាត្រឹមត្រូវទៅតាមស្ដាប់ច្បាប់ស្ដាប់ស្រុកត្រឹមត្រូវអស់ហើយនៅក្នុងពេលនេះកូនសុំកមាទោសចំពោះមុខមាតានិងបិតាក្រែងកូនស្រីហ្នឹងលួសឈ្មោះទៀបដោយកាយវាចាចិត្តក្តីសូមមាតាបិតាត្រាប្រណីអភ័យទោសអនុគ្រោះដល់កូនប្រុសស្រីទាំងពីរផងអរថ្វាយអង្គមលោកទាំងពីរអ្នកទៅហ្នឹងហើយហ្នឹងហ្នឹងពីដើមគេឲ្យថាតាមផងទោសឯណាដែលខ្ញុំធ្វើអាក្រក់លើមេត្តាបិតាពិតដោយកាយវាចាចិត្តទោសទុច្ចរិតឥតបរមមេត្តុពិតុសូមមេត្តាបិតាទ្រង់អំណត់អត់ទោសខ្ញុំខុសឆ្គងមេត្តាបិតាកុំយកទោសខ្ញុំតទៅទៀតដើម្បីសង្រួមរវាងព្រមមិនឲ្យឃ្លាតចេញពីមេត្តាបិតាទៀតនឹងឲ្យបានសពកាឡងគុណថ្វាយគុំបីដងទៀតហើយអោនក្រាបមកពុកក្មេកញែលចាប់ដៃកូនប្រសាស្រីកូនសាប្រុសម្ដាយញែលថ្ពាល់កូនស្រីចាប់ដៃទាំងពីរនឹងហើយញញែលឲ្យកូនពោជ័យកូនបានសុខសប្បាយណាអរគុណហោប៉ុណ្ណឹងម៉ែឪខាងស្រីរួចហើយចេញបែរមុខទៅម៉ាក់ប៉ាខាងប្រុសមកទោះរាល់កំហុសឆ្គងមិនទំនងត្រង់ណាដោយកាយវាចាចិត្តក្តីសូមមេត្តាបិតាត្រាបណីអភ័យទោសអនុគ្រោះដល់កូនប្រុសផងនិងសូមពរទ្ធីដែលជះព្រះមេត្តាបិតាទ្រទ្រង់គង់ថែប្រសើរអស់រយឆ្នាំតរៀងទៅថ្វាយគុំ3ដងស្មើគ្នាកូនបានហោទុកខ្ញុំប្រាក់លើមេត្តាបិតាពិតដោយកាយវាចាចិត្តទោសទុច្ចរិតទោះឯណាដែលខ្ញុំធ្វើអាក្រក់លើមេត្តាបិតាពិតដោយកាយវិចារចិត្តទុច្ចរិតឥតបរមមានទោសពិតក៏មេត្តាបិតាទ្រង់អំណត់អត់ទោសខ្ញុំខុសឆ្គងមេត្តាបិតាកុំយកទោសខ្ញុំតទៅទៀតដើម្បីសង្រួមរវាងព្រមមិនឲ្យឃ្លាតចេញពីមេត្តាបិតាទៀតនឹងឲ្យបានសពកាឡងថ្វាយគុំ3ដងស្មើគ្នាទៅកូនអឺបានហើយអោបានអោនក្រាបទៅប៉ាងអែលក្បាលកូនម្ដាយក្មេកចាប់ដៃកូនប្រសាស្រីឲ្យពរឲ្យជ័យឲ្យកូនបានសេចក្តីសុខរស់នៅនឹងគ្នាអស់រយនៃឆ្នាំតរៀងទៅជ័យអងសុហងសុកអងពិធីជុំពលាកាត់ខាន់ស្លានៃពិធីកម្មវិធីរបស់កូនប្រុសស្រីទាំងពីរដល់ទីបញ្ចប់បានសេចក្តីសុខចម្រើនមែនអងបើបានដូចមាត់ប្រកាសដូចថាយកអ្វីជាបន្ទាល់អរគុណសម្រាប់កម្មវិធី